នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ11រោចខែជេឆ្នាំរកានុប្បសៈពុទ្ធសករាជ2017ត្រូវនឹងថ្ងៃទី20ខែមិថុនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ ដំណាងរាជគណៈបកប្រឆាំងគ្រងនឹងកោះហៅរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺនៅរដ្ឋសភាវិញបើទោះបីជាលោកហ៊ុនសែនមិនអនុញ្ញាតក៏ដោយរដ្ឋាភិបាលបន្តដកដំណែងសមាជិក5នាក់នៃគណៈបកខ្មែររួមរួមជាតិចេញពីរដ្ឋាភិបាលរួមនឹងព័ត៌មានមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាបាទលោកនាយនេះស្ដាប់ជាទីមេត្រីរដ្ឋាភិបាលបានដកដំណែងសមាជិក5នាក់នៃគណៈបកផ្នែករួមរួមជាតិរបស់លោកញឹកប៊ុនឆៃចេញពីជួររដ្ឋាភិបាលបញ្ហានេះគឺជាក្តីព្រួយបារម្ភថាទំនងជាការខិតខំប្រឹងប្រែងដើម្បីដាក់សម្ពាធលើពួកគេក៏ប៉ុន្តែអ្នកវិភាគយល់ថាការដកដំណែងនេះមិនមែនជារឿងនយោបាយនោះទេក៏ប៉ុន្តែវាជាការដាក់ពិន័យក្នុងក្របខ័ណ្ឌរដ្
ខ្ញុំមិនដឹងច្បាស់ថាការដកដំណែងមន្ត្រីប្រាំរូបរបស់លោកញឹកប៊ុនឆៃជាកិច្ចការបែបបទរដ្ឋបាលមិនតាក់ទងទៅនឹងបញ្ហានយោបាយឡើយអ្នកជំនាញខាងអភិបាលកិច្ចនិងវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតច័ន្ទវិបុលមានប្រសាសន៍ថាការដករឺការតែងតាំងក្តីនៅក្នុងរដ្ឋបាលសាធារណៈបែបនេះគឺទាមទារឲ្យមានការស្នើសុំពីនាយករដ្ឋមន្ត្រីទៅប្រាំហក្សត្រមិនខុសពីបែបបទរដ្ឋបាលនោះទេមួយវិញទៀតជំវិញការដកនេះលោកយល់ថាគ
ថាមានការវិភាគជាលក្ខខណ្ឌទេគឺក្នុងសារដ្ឋអភិបាលនិងគណៈបរិបាលលោកនេះឯថារសិនបើក្នុងករណីដែលលោកឆៃទៅការងារអ្នកជំនាញជាមួយគណៈបរិឆាំងគាត់នឹងទទួលរងសិទ្ធិទាំងការរកជិះពីរដ្ឋបាលអរិយធម៌ក៏បានដកចេញប្រសិនបើមានកិច្ចសន្យាបែបនេះជួយទាំងការអាយជួយការវិភាគទៅតាមជឿប៉ុន្តែយើងមិនបាក់ទេកន្លែងនេះមិនថាមានកិច្ចសន្យាតែមួយរវាង រដ្ឋាភិបាលជាមួយនឹងគណៈបរិបាលលោកប្រជាជាតិដែលរអាត់ឡែកនឹងឯងទៅយឺនការតំប៉ាក្នុងការធ្វើស្ទេសន្តានការទិសតេកតងជាមួយនឹងបញ្ហាយុវ័យការពិសាស្ត្រាកន្លងទៅប្រមហាក្សត្របានឡាយប្រហោះលេខាលើព្រះរាជក្រឹត្យដែលមានសមាជិក5នាក់នៃគណៈបកផ្នែករួមរួមជាតិត្រូវបានដកចេញក្នុងជួររដ្ឋាភិបាលអ្នកទាំង5នាក់មានលោករស់ឆេនិងលោកច័ន្ទទឹកប្រមោពីក្រសួងពាណិជ្ជកម្មដែលកាន់តំណែងជាទីប្រឹក្សានិងជាអនុរដ្ឋលេខា
ខាធិការក្រសួងសង្គមកិច្ចនិងលោកនួនសំភារជាទីប្រឹក្សាក្រសួងរាយនឹងធម្មពលអាស៊ីសេរីមិនអាចតាក់ទងលោកញឹកប៊ុនឆៃនិងមន្ត្រីនៃគណៈបកនេះបានទេដើម្បីបំភ្លឺជុំវិញបញ្ហានេះនៅថ្ងៃទី20ខែមិថុនា ការបញ្ចប់តួនាទីដែលស្នើដោយនាយករដ្ឋមន្ត្រីហ៊ុនសែនកើតឡើងតែមួយសប្តាហ៍បន្ទាប់ពីដកដំណែងរបស់ប្រធានគណៈបកលោកញឹកប៊ុនឆៃចេញពីទីប្រឹក្សារដ្ឋាភិបាលកាលពីថ្ងៃទី7ខែមិថុនាលោកញឹកប៊ុនឆៃបានបកស្រាយថាមានអ្នកបង្កើតព័ត៌មានក្លែងក្លាយលាបពណ៌ថាលោកទៅចូលរួមជាមួយគណៈបកសង្គ្រោះជាតិ ប៉ុន្តែលោកថាលោកបានជួយដំណឹងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចរាល់ហើយការលើកឡើងរបស់លោកដូច្នេះបន្ទាប់ពីលេចឮព័ត៌មានថាមានសមត្ថកិច្ចចម្រោះទៅពតផ្ទះរបស់លោកនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាក្រុងភ្នំពេញកាលពីថ្ងៃទី6និងថ្ងៃទី7ខែមិថុនា
ការពីថ្ងៃទី13ខែមិថុនាលោកញឹកប៊ុនឆៃបានផ្ដល់សម្ភាសថាលោកនៅតែស្មោះត្រង់នឹងលោកហ៊ុនសែនដដែលហើយលោកមិនអន់ចិត្តទៅនឹងការដកតួនាទីអង្គរៈនិងអាវុធទាំងអស់របស់លោកនោះឡើយទោះបីជាយ៉ាងណាក៏ដោយលោកញឹកប៊ុនឆៃអះអាងថាលោកបានជួបផ្ទាល់ជាមួយលោកហ៊ុនសែនពន្យល់អំពីការយល់ច្រឡំនេះរួចហើយលោកបន្តថាលោកបាននិយាយតាមទូរស័ព្ទជាមួយមិត្តភ័ក្ដិរបស់លោកនៅស្រុកបារាយខេត្តកំពង់ធំគឺលោកអ៊ីកំអៀង
ដោយក្រុមសាសន្តិនិនុះលោកបានប្រាប់អ្នកគាំទ្ររបស់លោកនៅស្រុកបារាយណ៍បោះឆ្នោតឲ្យក្រុមលោកអ៊ីកឹមអៀងដែលជាក្រុមការងារគណៈបកផ្នែករួមរួមជាតិនៅស្រុកបារាយណ៍ខេត្តកំពង់ធំទោះបីជាយ៉ាងណាក៏ដោយគេមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាដកសក្តីទុកចិត្តពីលោកញឹកប៊ុនឆៃក្រោយពីលេចធ្លាយព័ត៌មាននេះនឹងបានដកតួនាទីលោកនិងមន្ត្រីរបស់លោកជាបន្តបន្ទាប់លោកញឹកប៊ុនឆៃត្រូវបានគេ
ម៉ោង3:30នាទីសូមអញ្ជើញលោកអ្នកនាងរួមចាំទស្សនាការផ្សាយទូរទស្សន៍អាស៊ីសេរីដែលនឹងមានសេចក្តីរាយការណ៍ថ្មីៗបន្ថែមទៀតរួមទាំងមានបញ្ចាំងរូបភាពនិងវីដេអូនៃសេចក្តីរាយការណ៍ពីកម្មវិធីវិទ្យុដែលលោកអ្នកនាងកំពុងស្ដាប់នេះផងបាទលោកអ្នកនាងអាចទស្សនាការផ្សាយទូរទស្សន៍ផ្ទាល់នេះដោយចូលទៅកាន់ទំព័រ facebook.com/rfa/cambodia/youtube/rfa.com/rfa/khmer/video បាទលោកអ្នកនាងជាទីមេត្រីពីខេត្តសៀមរាបមន្ត្រីអាជ្ញាធរអសរាទទួលបន្ទុកការពារនិងថែរក្សាប្រាសាទបុរាណនៅខេត្តសៀមរាបបង្ហាញកង្វល់យ៉ាងខ្លាំងដោយសារតែក្នុងអំឡុងពេលយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4រយៈពេលតែ 20ថ្ងៃគឺប្រជាពលរដ្ឋបានសង់សំណងថ្មីៗជាច្រើននៅក្នុងតំបន់បេតិកភណ្ឌដែលច្បាប់បានហាមឃាត់បាទចាប់តាំងពីថ្ងៃទី19រហូតដល់ថ្ងៃទី20ខែមិថុនាអាជ្ញាធរអសរាបានបញ្ជូនកម្លាំង សម្ដាប់ធ្នាប់ជាច្រើនក្រុមដើម្បីចុះទៅរុះរើសំណងថ្មីៗទាំងនោះចេញវិញបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហងសៅយុទ្ធអំពីរឿងនេះពីខេត្តសៀមរាបពលរដ្ឋជាច្រើននៅភូមិរហាលសង្កាត់នគរធំក្រុងសៀមរាបបានប្រមូលផ្ដុំគ្នាជំទាស់នឹងអាជ្ញាធរអប្សរាមិនព្រមឲ្យរុះរើសំណងថ្មីៗដែលទើបតែសាងសង់នៅជិតរបងប្រាសាទបន្ទាយក្តីនោះទេ ក្រុមអ្នកភូមិលើកហេតុផលថាកំពុងស្ដាប់ធ្នាប់របស់អាជ្ញាធរអប្សរាដែលប៉ុនប៉ងមករុះរើសំណងថ្មីៗនោះកាលពីកំពុងឃោសនារកសម្លេងឆ្នោតគឺពួកគេសាងសង់គ្មានអាជ្ញាធរណាចេញមកទៅហាមឃាត់ឡើយប៉ុន្តែក្រោយពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រួចហើយបែរជាមករុះរើបណ្ដាលឲ្យពួកគេខាត់បងលុយកាក់ដែលខំទៅខ្ចីបុលធនាគារទៅវិញ ស្ត្រីអ្នកភូមិព្រះដាក់ម្នាក់ដែលមកចូលរួមតវ៉ាជាមួយអ្នកភូមិរហាលគឺអ្នកស្រីសុយទឹមអ្នកស្រីបង្ហាញកាយវិការចំទាស់នឹងមន្ត្រីអាជ្ញាធរអប្សរាដែលចុះទៅរុះរើសំណងរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងអ្នកស្រីសុយទឹមបន្ទោសទៅលើកម្លាំងសម្ដាប់ធ្នាប់របស់អាជ្ញាធរអប្សរាថាការចុះទៅរុះរើសំណងថ្មីដែលសង់រួចហើយនោះគឺជាការជំរុញឲ្យពលរដ្ឋវាន់កនិងបំណុល អ្នកភូមិជាច្រើនទៀតមានទស្សនៈដូចគ្នានឹងអ្នកស្រីសុយទឹមដែរដោយពួកគេមិនសប្បាយចិត្តជាមួយអាជ្ញាធរអប្សរា កាលពីថ្ងៃទី9ខែមិថុនាអាជ្ញាធរអប្សរាបានចេញប្រកាសយកទៅចាយជូនពលរដ្ឋជាម្ចាស់សំណងថ្មីៗដោយឲ្យរុះរើចេញពីតំបន់ហាមឃាត់វិញក្នុងរយៈពេល7ថ្ងៃជាកំហិតអាជ្ញាធរអប្សរាចាត់ទុកសំណងដែលពលរដ្ឋសង់ក្នុងអំឡុងពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះគឺជាសំណងខុសច្បាប់
មន្ត្រីនាយកដ្ឋានផ្សព្វផ្សាយរបស់អាជ្ញាធរអប្សរាលោកឡុងកុសលមានប្រសាសន៍ថាធ្វើបការរុះរើសំណងថ្មីក្នុងតំបន់ឧឈានអង្គរមានប្រជាពលរដ្ឋខ្លះមិនយល់ព្រមក៏ដោយក៏ការងារនេះនៅតែបន្តដើម្បីការពារមរតកដូនតាខ្មែរដែលខ្លាចទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកទៅហើយ អញ្ញាធរអប្សរាច្រើនចោលការចោតប្រកាន់ដែលថាកាលពីសាងសង់គឺគ្មានអញ្ញាធរណាចោះទៅហាមឃាត់នោះគឺជាការមិនពិតទេពីព្រោះកម្លាំងរបស់អញ្ញាធរអប្សរាតែងទៅហាមឃាត់ប៉ុន្តែប្រជាពលរដ្ឋមិនព្រមស្ដាប់លោកឡុងកុសលបញ្ជាក់ថាពលរដ្ឋកម្ពុជាទាំងមូលគួរតែមានមោទនភាពដោយសារតែប្រទេសខ្មែរមានប្រាសាទបុរាណជាមរតកពីដូនតាដល់បីល្បាញពេញពិភពលោកហើយប្រទេសជាច្រើនតែងមករៀនសូត្រពីខ្មែរ លោកឡុងកុសលអំពីលនីវឲ្យពលរដ្ឋបញ្ឈប់ការសាងសង់សំណង់ថ្មីៗនៅក្នុងតំបន់បេតិកភណ្ឌតទៅទៀតសូមចូលរួមថែរក្សាមរតកដូនតារបស់យើងទាំងអស់គ្នាសំណូមពរទី២ថាអាជ្ញាធរអប្សរាមានការអនុញ្ញាតជូនបងប្អូនប្រជាពលរដ្ឋដើម្បីសាងសង់ផ្ទះសម្បែងក្នុងករណីណាមួយបងប្អូនមានបំណងចង់កសាងផ្ទះលំនៅសូមមេត្តាដាក់ពាក្យមកអាជ្ញាធរអប្សរាសូមកុំជឿគេថាមកដាក់ពាក្យឬក៏ទទួលបានការអនុញ្ញាតពីអាជ្ញាធរអប្សរាត
ហើយចាប់ពីថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាគឺមានសំណងថ្មីៗនៅក្នុងតំបន់នោះជាអង្គរប្រមាណ520កន្លែង អ្នកស៊ើបអង្កេតសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តសៀមរាបលោកស៊ូណារិនមើលឃើញថាការអនុវត្តការពារតំបន់បេតិកភណ្ឌគឺអាជ្ញាធរអប្សរាធ្វើទៅតាមព្រះរាជក្រឹត្យចំណែកប្រជាពលរដ្ឋវិញក៏ត្រូវការលំនៅឋានសមរម្យដែរដូច្នេះអាជ្ញាធរអប្សរាគួរតែកំណត់ស្តង់ដារមួយដែលអាចឲ្យពលរដ្ឋរស់នៅក្នុងតំបន់ការពារនោះអាចសង់ផ្ទះបានតាមគំរូណាមួយខ្ញុំផងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទលោកនៅនឹងជាទីមេត្រីគូបមួយឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលៃនិងចូលមកដល់នៅថ្ងៃទី10ខែកក្កដាខាងមុខនេះហើយតើអ្នកស្រឡាញ់គ្រប់គ្រងលោកនៅមានការចងចាំនិងមានភក្តីភាពចំពោះលោកបណ្ឌិតបែបណាបាទវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះនឹងមានកិច្ចពិភាក្សាមួយអំពីកម្មវិធីនានាដើម្បីឧទ្ទិសដល់លោកបណ្ឌិតកែមលៃមួយឆ្នាំក្រោយមរណភាពរបស់លោកវាគ្មិនដែលចូលរួមក្នុងកម្មវិធីរបស់យើងមានលោក
Pinh, Satapanak Bandai Pressong Igreet, Nung Lok Kam Retisip, Old Probong Kat, Rabahlo Bandit Kam Lai, Yunkamin Kacho Room, Pilok Bun Meng Lai, Nung Lok Hil Dara, Dial Cho Room Chimu Yung Pipe Australia, T Dial Sakung Kmai Nutinu, Trim Rip Champiti Bon Kup Much Nam Niyang Tum Sambam Dam Bay Utu, Dalok Bandit Kam Lai, but Sumajuin Lun and Ning Rung Cham Snap Niti Vitika, Dial Pitsa on P. កម្មវិធីផ្សេងផ្សេងឧទ្ទិសដល់លោកបណ្ឌិតកានលីនេះនៅក្រៅការផ្សាយព័ត៌មានរបស់យើងនេះពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីមន្ត្រីក្រសួងអប់រំយុវជននិងកីឡាឲ្យដឹងថាក្រសួងស្នើសុំក្រសួងការពារជាតិឲ្យដាក់បញ្ចូលកម្មវិធីនយោបាយឈ្នះឈ្នះនិងទិវាចងចាំរបបខ្មែរក្រហមទៅក្នុងកម្មវិធីសិក្សានោះក្រសួងអប់រំនៅមិនទាន់បានទទួលជាផ្លូវការនៅឡើយទេអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សាលីន មានប្រសាសន៍បញ្ជាក់នៅរសៀលថ្ងៃទី20មិថុនាថាករណីមានការស្នើសុំរបស់ក្រសួងការពារជាតិមែន គណៈកម្មការជំនាញបច្ចេកទេសរៀបចំកម្មវិធីសិក្សារបស់ក្រសួងអប់រំនឹងត្រូវត្រួតពិនិត្យហើយបញ្ជូនទៅរដ្ឋមន្ត្រីក្រសួងអប់រំ ជាងណាគឺអ្វីដែលជាសារព័ត៌មានគឺបាយឆ្នះនេះបាយជួយរំលឹកគឺជាបទសោតគឺមិត្តផលឬប្រវត្តិសាស្ត្រមួយសម្រាប់ការយល់ដឹងនៃអ្នកជំនាញអ្នកបតាអ្នកអនុវត្តកិច្ចការបណ្ដាសាធារណៈនិងអ្នកដែលជួយទៅតាមពីប្រព័ន្ធសន្តិសុខជាប់ជំនាញអនុវត្តការងារផ្សេងៗគឺសំខាន់ណាស់ដែលមិនត្រូវ
បាទតេតតងនឹងសំណើសុំនេះត្រូវបានមន្ត្រីនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិថ្លែងថានេះគ្រាន់តែជាការផ្ដួចផ្ដើមគំនិតនៅឡើយទេហើយត្រូវប្រជុំពិភាក្សាគ្នាតាមបែបបទជាច្រើនទៀតលោកបន្តថាបំណងនេះក៏ព្រោះតែកន្លងទៅមានប្រទេសមួយចំនួនបានមករៀនសូត្រពីគោលនយោបាយឈ្នះឈ្នះនៅកម្ពុជាហើយយុវជនកម្ពុជាគួរតែយល់ដឹងដែរសាស្ត្រាចារ្យផ្នែកប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាលោកសំបូ
ដែលបានធ្វើការប្រជុំនៅក្នុងកម្មវិធីសិក្សារបស់ក្រសួងអប់រំគឺធ្វើដើម្បីឲ្យប្រទេសកម្ពុជាទទួលបានអ្នកប្រឹងប្រែងកសាងសន្តិភាពជាបន្តទៅទៀតបាទលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនិងក៏ហៅរដ្ឋមន្ត្រីមួយចំនួនមកឆ្លើយបំភ្លឺក្នុងរដ្ឋសភាឡើងវិញធ្វើទៅបាត់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអនុញ្ញាតឲ្យមកឆ្លើយបំភ្លឺក៏ដោយចុះបាទលោកអ្នកនាងនឹងបានស្ដាប
ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី Vetika nea sdap with you Azi Serai បាទខ្ញុំបាទជំរាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតបាទខួបមួយឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកម្មលីនិងឈានចូលមកដល់នៅថ្ងៃទី10ខែកក្កដាខាងមុខនេះហើយតើអ្នកស្រឡាញ់គ្រប់គ្រងលោកនៅមានការចងចាំនិងមានភក្តីភាពបែបណាចំពោះលោកបណ្ឌិតបាទនារីត្រីនេះយើងមានកិត្តិយសដែលបានយើងអញ្ជើញវាគ្មិនកិត្តិយស បីរូបដើម្បីចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនៅវេលានេះទីមួយគឺប្រដេជបគុណបុត្របុនទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុទ្ធធម៌សង្គមខ្ញុំកណាសូមក្រាបថ្វាយបង្គំដឹកគុណម្ចាស់អូនជំនាន់ពូខ្ញុំជន់ចាំបុតនិងសូមធ្វើនៅការនិករលឹកដល់ញាតិញោមសហការីនៅភ្នំពេញវ៉ាស៊ីនតោនឌីស៊ី 14បាទហើយវាគ្មិនទី2គឺលោកកែមរិទ្ធិសិទ្ធដែលជាប្អូនប្រុសបង្កើតរបស់លោកបណ្ឌិតកែមលីបាទខ្ញុំបាទ
បាទការពិតនឹងឯងលោកប៉ាងហ៊ុនទៀងមានតែលោកប៉ាងហ៊ុនទៀងម្នាក់គាត់ដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់យើងផ្ទាល់នៅក្នុងបន្ទប់ផ្សាយរបស់យើងនៅក្រុងភ្នំពេញចំណែកប្រតិជនបុត្របន្ទិញកំពុងតែនៅខេត្តឆ្ងាយហើយលោកកែមរិទ្ធិសិទ្ធអំបញ្ញមីនេះក៏នៅឆ្ងាយលោកចូលរួមជាមួយយើងតាមទូរស័ព្ទមានវាគ្មិនពីររូបទៀតនៅឯនីសមុទ្រមកខាងទៀតឯនោះគឺមើលប្រទេសអូស្ត្រាលីគឺលោកប៊ុនមេងឡាយនិ
Bạn xung chơi. Bạn nâng ạ, tức đau xâm khăn rồi bọc chúng bạn đã một phơ bị thi về tư ca nè sạp ở dì rây nì rì rây nì hành chương việc mình đòi tập rạm rụp nâng ca bất việc mình bí rụp nơi bà tế Australia khiêm chong rùm khăn luộc tại bần tích tế khiêm chong chương luộc tiền bí đâm bây riêp rộp ẩm bí thi bôn đài luộc tiền bí cruông phơ nơi tì krong khó khó khăn nê nâng tì krong mẹ buôn phong tì krong Adelaide phong chong tì chết tâm bê ẩm bí rương nâng tài chi xâm khăn bạn ở lời nít chôm จังจับดามแต่มาดองเขียนบาดมันยังเพลย์จุ่มรีบซูลูกปางวนเตียงได้ลูกปางวนเตียงแต่มีนวัตถุเนี่ยในขนมบรรทุกทรายหรือว่าสีใสสมลือสมเลยลูกปางวนเตียงมัดว่าบ้างจะมีซูบ้างบาดออกคนเนี่ยได้เมาขนมบรรทุกทรายนึกบิสต์ทำเพลย์แต่ไรตะกูซอกเนี่ยได้โจตามตัวรัศมี
បាទលោកមុនទៀនហើយនឹងបដិជគុណបុត្របន្ទិញខ្ញុំលោកទាំងពីរតាមពិតនឹងជាសមាជិកគណៈកម្មាធិការរៀបចំពិធីបុណ្យសពលោកបណ្ឌិតកែមលីតាំងពីបុណ្យសពពេលដែលទាំងហែទៅបញ្ចុះហើយបន្ទាប់មកទៀតក៏បុណ្យសពមួយរយថ្ងៃក៏ប៉ុន្តែលោកទាំងពីរបើតាមខ្ញុំដឹងលោកទាំងពីរឆ្នាំនេះនៅក្នុងពិធីបុណ្យខួប100ថ្ងៃនេះលោកទាំងពីរនឹងធ្វើដំណើរទៅប្រទេសអូស្ត្រាលីដើម្បីទៅចូលរួមពិធីបុណ្យនៅទីនោះ សូមលោករៀបរាប់បន្តិចអំពីតើហេតុអីបានជាលោកទាំងពីរសម្រេចចិត្តទៅចូលធ្វើពិធីបុណ្យនៅឯប្រទេសអូស្ត្រាលីហើយតើនៅកម្ពុជាមានការរៀបចំបែបណាខ្លះបាទសូមជើញលោកប៉ាងមុនទៀងមុនគេបាទបាទសូមក្រាបថ្លែងគុណព្រះអង្គបន្តិចហើយសូមក្រាបថ្លែងគុណព្រះសង្ឃគ្រប់ព្រះអង្គនឹងជំរាបសួរអស់លោកដែលជាវាគ្មិននៅក្នុងកម្មវិធីនេះតាមពិត នៅប្រទេសកម្ពុជាក៏ដូចជាប្រទេសអូស្ត្រាលីដែរមានការរៀបចំមានគម្រោងរៀបចំពីក្រមសិស្សសេនតទៅទៅនឹងបនខុមមួយឆ្នាំលោកដុតកែមលីនេះប៉ុន្តែដោយឡែកអតីតគណៈកម្មការបនស្បលោកបនរយថ្ងៃរបស់លោកដុតកែមលីគឺយើងអត់បានរៀបចំគម្រោងអីទេដោយសារសមាជិកនៃក្រុមកម្មការដែលលោកចិនបនមានប្រសាសន៍អញ្ចឹងគឺ រុកចំបាននិងប្រជាជនបរទេសសត្វជាប់រវល់បេសកកម្មហើយចំណែកខ្ញុំជាមួយនឹងសាករីដតីទៀតយើងនឹងធ្វើដំណើរទៅប្រទេសអូស្ត្រាលីហើយនឹងចូលរួមជាមួយនឹងបងប្អូនជាប្រជាខ្មែរដែលរៀបចំខួបមួយឆ្នាំរបស់លោកដុតកែមលីនៅទីនោះដោយឡែកនៅទីក្រុងភ្នំពេញតាមព័ត៌មានដែលខ្ញុំក្រាបបានគឺ មានគណៈបកនយោបាយមួយគឺគណៈបកវិទ្យាល័យមូលដ្ឋានក្រុងរៀបចំគប់មួយឆ្នាំនេះនៅទីសាខាគណៈបករបស់គាត់ហើយក្រុមយុវជនដែលជាក្រុមបណ្ដាញយុវជនវិភាកដែលធ្លាប់ជាកូនសិស្សរបស់លោកដុតកែមលីដែលបានបន្តបន្ទាប់ដល់ក៏នឹងរៀបចំកម្មវិធីស្វែងស្វាតដើម្បីរំលឹក គុណបំណាច់ទៅដល់លោកមន្តកែមលីហើយនៅក្នុងនោះដែរដឹងគឺនៅឯភ្នោលំនៅឋានរបស់លោកមន្តកែមលីក្រុមញាតិមិត្តក្រុមគ្រួសារញាតិមិត្តលោកមន្តកែមលីហ្នឹងសាច់សាលោហិតហ្នឹងក៏នឹងមានរៀបចំកម្មវិធីជាមួយនឹងក្រុមគណៈកម្មការនៃមូលនិធិកែមលីផងដែរតាមព័ត៌មាននៃខ្ញុំទទួលបានប៉ុន្តែខ្ញុំជឿថាលោកកែមរដ្ឋសិទ្ធនឹងបញ្ជាក់បន្ថែមប៉ុន្តែជឿឱកាសនេះដែរក៏ខ្ញុំសូម អរិមនប្រសងហើយនឹងបងប្អូនជនរួមជាតិដែលនៅគោរពស្រឡាញ់លោកមន្តកែមលីសូមមេត្តានៅរក្សានៅស្មារតីនៃការគោរពនិងដឹងគុណបំណាច់របស់លោកមន្តកែមលីហើយសូមជនរួមជាតិខ្មែររាល់ពេលដែលទៅវត្តឬក៏អុជធុំក្នុងឡងសូមឧទ្ទិសការអុជធុំនោះឬក៏ការទៅវត្តនេះទៅដល់សពលោកមន្តកែមលីផងដែរជាពិសេសនៅពេលបោះឆ្នោតខាងមុខគឺ មុននឹងគូសស្លឹកឆោតត្រូវឧទ្ទិសទៅដល់លោកមន្តកែមលីដែលមានគុណបំណាច់ចំពោះប្រជារដ្ឋខ្មែរបាទបាទអរគុណបាទខ្ញុំបាទនឹងទៅជជែកជាមួយនឹងលោកកែមរិទ្ធិសិទ្ធអំពី កម្មវិធីបុណ្យដែលលោកត្រៀមធ្វើនៅឯខេត្តតាកែវការពិតនឹងខ្ញុំបានដឹងតាមសេចក្តីរាយការណ៍របស់អ្នកយកព័ត៌មានរបស់យើងជាហោហែមកហើយថាកម្មវិធីដែលលោកនឹងត្រៀមរៀបចំដោយញាតិមិត្តសាច់សាលោហិតលោកបណ្ឌិតកែមលីនេះគឺធ្វើឡើង២ថ្ងៃគឺថ្ងៃទី9ផងនិងថ្ងៃទី10ផងថ្ងៃទី9កក្កដាគឺប៉ះនឹងថ្ងៃសៅរ៍ហើយថ្ងៃទី10កក្កដាគឺប៉ះនឹងថ្ងៃច័ន្ទបាទខ្ញុំនឹងផ្ដល់ឱកាសជូនលោកកែមរិទ្ធិសិទ
ដើម្បីកុំអោយគាត់ចាំយូរបាទខ្ញុំបាទជាបន្តទៅទីនេះសូមអញ្ជើញលោកឃីវដារ៉ាដែលជាសមាជិកគណៈកម្មាធិការរៀបចំពិធីបុណ្យលោកបណ្ឌិតកែមលីនេះមកពីក្រុងអាដាលេដតើលោកនឹងត្រៀមរៀបចំពិធីបុណ្យនៅឯក្រុងអាដាលេដប្រទេសអូស្ត្រាលីនឹងរៀបចំទ្រង់ទ្រាយបែបណាហើយមូលហេតុអីដែលលោកសម្រេចចិត្តធ្វើពិធីបុណ្យនេះនៅឯនីសមុទ្រដើម្បីឧទ្ទិសដល់កូនខ្មែរម្នាក់ដែលស្លាប់នៅក្នុងប្រទេសកម្ពុជានេះបាទសូមអ
ក៏ជាអ្នកដែលមានបទពិសោធន៍ក្នុងការធ្វើវិក្កាមទាំងអស់ព្រមទាំងថ្វាយបង្គំប្រជាជនបុត្របន្ទិញផងដែរបាទដូច្នេះគណៈកម្មការយើងនៅទីក្រុងអាដាលេដនេះយើងនឹងរៀបចំកម្មវិធីឧទ្ទិសដល់លោកបណ្ឌិតកែមនៃមួយឆ្នាំហ្នឹងគឺយើងនឹងរៀបចំនៅថ្ងៃទី 7 ខែកក្កដាគឺចំនឹងថ្ងៃសុក្រដូច្នេះយើងនឹងរៀបចំនៅប្រទេសអូស្ត្រាលីយើងច្រើនតែធ្វើនៅសៅរ៍អាទិត្យអញ្ចឹងទៅហើយដូច្នេះយើងនឹងធ្វើថ្ងៃ 7 ព្រោះខាងមែលប៊នគេធ្វើថ្ងៃ 9 ដូច្នេះអាដាលេដនឹងធ្វើមុន 2 ថ្ងៃគឺថ្ងៃ 7 ថ្ងៃសុក្រហ្នឹងឯងខែ 7 ហ្នឹង
Hay mula hát đèn thẻ dương bà rộp thôi nít đôi thà dương viên tùm nẹ tùm nô mà đô sinh chê tật nà chùm môi lúc bình đích kèm lấy toàn phóng phòng chăng nâng ca nghe vậy để lúc bàn phơ bòm ra sẵn cung chít khăn ông lúc phát đo dịp bó làm pi bà nhà hà sẵn cung chít đà kát ả rám rai rộp chân nà mà hái để lúc bàn chọc xa áo chiêu nâng hay dương bàn sẵn áp nơ khăn ông vật chú ả dì dây nâng cứ khuyên nhóm tạm đàn tất cả mà phí bà lô nâng bà hay là phạm cả mũi chân nằm trong cơ hội này cứ lúc bàn về phía chóm chóm hay dương sẵn lãnh lúc dương sẵn lãnh chàng lúc miên chất sẵn lãnh sẵn cung đập bật bật gọt hay nập bên là dương bàn sẵn tu lúc để lúc bàn anh chơi màu bật tế ô sở lý còn bàn chơi màu đó thì không ăn lại nế cứ lúc miên chạp ở rộng chân nít không ca cực cực bật tế bọc kê nâng cứ thà bật tế ô sở lý kết tập miên cầm ná để thà chuyên lưu nâng cứ bà hà bì rồi chân nằm thế แต่ปีรอยชนะไม่ปั้นแต่ลูกการไม่ก่อนมีนจับจำนำอารมณ์แมนเทนขนมกากรุ๊ปครองสถาบันนี้ขนมโปรตีนออสเตรเลียหนึ่งแต่ดิฉันน้องยังเคยท่าดิฉันโกลกาสำคัญในระบบโลกในยังเดาแต่สาเรื่องสัตว์ยังแต่ระบบโลกมันสลายชื่อมา สำหรับสังคมขมายยิงจิตตุเตลุกบาทออกคุณลูกคิวดาราดิฉันให้ลูกเฟอร์พิธีบนนี้เนื้อไอไงตีเป็นเปิลกะกระดาปะจอนไงศกตาเฟอร์ในตีตังนาได้บาทยังนั่งเฟอร์ปรับในวัดขมายยิงมวยคือท่าวัดในตีนี้คือเฮาท่าวัดขมายซอนเดอะพีบาทวัดในที่วิมิจารันวัดโลกปัตย์ what the thing for nó cứ theo what come out on the peep no the bond paralawi เลขมาโรยเจ็ดสิบปีเบอร์เทนโรดบ่าคือแนวที่กรองอัดเดลัดบ่าเนื้ออัดเดลัดต้องมีสระกุมขมายจราอันเต้เขียมกบันดังได้ทางการปิดบนมาโรยไงลูกก็มีเรียบจำปิดที่ได้ตาสระกุมขมายเดมีนแพะกระไดเพียบชมพูลูกบนเด็ดการเลยนั่งจราอันเต้ประมาณเพียรโรยได้ในขนมอัดเดลัดเดบลูกไอปันสมาน บ่บางคนขมายยิงแนวตีกรองอะไรนั่นคือบริเวณเจ้าปัญหายิงไวสมาร์ทการสตีโรยคือทางโลกมีนเจ็ดสลายเนี่ยโลกบันเด็ดการในจิตคลังโปรโลกบานตามดานปีสกรรมแบบพี่ประบอกโลกในบ้านโลกบานแบบพี่อัมพีปัญหาสังคมในปฏิกรรมยิงบ่บ่บางคนลูกดาราลูกอายเนื้อจิมวยยิงกบ้านหรือมวยก็จิมรีบเรียนลูกตรมเนกกบ้านบ่สมรัยแต่ลูกจูจัดจ้ะ เลยนี่ชมบัตรจังเชิญลูกบุญเมงไลได้เจียสมาชิกคณะกรรมการรีบจำปิดที่บนมวยโดยบนมวยชนำนี่ลูกบันเดการเลยในติกรงเมลบุนบัตรสมเชิญลูกบุญเมงตาปิดที่บนในติกรงเมลบุนนั่นหนึ่งรีบจำตรงตรีบัตรนาได้ให้ในไทยนาได้บัตรบัตรสมบิสุลจนน้องที่สมบิสุลจนจันบอทไทยหนึ่งกับฝ่ายกับฝ่ายมังกรบัตรปิจิกุลบัตรเป็นติงพองได้ให้หนึ่งทำเป็นปีรูปเทียบ ส่งการตำรวจได้ช่วยย้ำชั่วบุญลายเมย์เนี่ยตามกับเป็นต้นนะบุญลายเมย์ส่งลูกบุญลายเมย์บ้านบุญลายเมย์บ้านเนี่ยว่าเช่นเดียร์ขามสะพนขมายโอซารีจิลกรรมประจำประเทศโอซารีนั่นเดนเมียนเดอไซทานเนื้อตำบลสปริงเวลยิ่งบ้านเดมุมเตคนี้กำหนดไทยเทอร์บอลเดจุนลูกเด็กแกมไลยิ่งเนื้อไทยตีไงตีไงตึ๊ด ตอนไงที่ผมพูดใครกระดาษทำปีมาปีปอนด์แบบผมปั้งคือยิงเทอร์เนอร์วัดปุตตะไซมาบุญเข้าแต่วัดผมนู่นตำบลสปริงวัดเซาบัดน้องวัดวิกตอเรียยังไงบัดน้องนึกยังมีวัดทอมทอมเหมือนตามทิศหนึ่งจุดจุดรวมได้บัดดำไปดิฉันวัดทำไมถึงเอาเนื้อตำบลเมลบุญนั่งหนึ่งจุดมารวมจมูกนี้แต่มาวัดนั่งแต่มาดอง บาทบาทจำเจ้าพี่นั่งทุ่มเหม็นเต้นบาทบาทหนึ่งทอมเหม็นเต้นลดจนจำบอดบาทยืมคำท้าหนึ่งเมียนเป็นจีจนจนจะรวมประมาณปีปรามร้อยดาวแบบปอนเนี่ยบาทวิอาจารย์จึงนั่งปูโยตเลอกาสไลน์กาสไลน์ดาวลูกบันทึกกำไรแต่ลูกโดยลูกคิดดาราบันเมียนประสาทมันจังดาวไอเกะมองอุ่นคลายนั่นทีนี้นับเรียสลีแตงมูคือ รู้จักอ้อมมีนเดการนัทสไลน์หนึ่งสไลน์เราจุ่มโฮสหกิจยุติโทเดสกิจโทสไลเพียบในโลกมีนนึงเดลูกมันเป็นเหมือนเจงตะลือตามโลกเทียกะเกี่ยวกับตามจุ่มสิ่งใดนึงคือมองอุ่นคลายอยู่นอกจากนี้บานตามดานอย่าง
จบลงนะบ่าเอ่อខ្ញុំសូមប្រសាសន៍តិចលោកប៊ុនប៊ុនឡៃមេងបាទតើពិធីបុណ្យដ៏ធំដែលមានវត្តប្រាំប្រាំមួយចូលរួមបែបនេះតើមានពិធីអីកម្មវិធីអីជាក់លាក់ដែលទេឬមួយក៏សូត្របុណ្យឧទ្ទិសវិញ្ញាណក្ខន្ធដល់លោកបណ្ឌិតកែមលៃទៅក៏នាំគ្នាជួបជុំគ្នាអីទៅតែប៉ុណ្្នឹងឬមួយមានកម្មវិធីអីជាក់លាក់ដែរដើម្បីរំលឹកដល់ស្នាដៃដើម្បីឧទ្ទិសដល់វីរភាពដល់គុណដំណ័យរបស់លោកបណ្ឌិតកែមលៃបាទ ตาตาตั้งกระเป๋าเจี๊ยเจี๊ยเลี้ยขณะกรรมกรรมบัญชีพุทธศาสนาเมริกาจับปิดดามปีมองปมบุญพระกระหดมองมวยอย่างรัสเซียนั่งยังมีกรรมบัญชีพุทธศาสนาให้ในเมียนเวกเมนต์โอซิลีมวยจำนวนได้เจี๊ยตำแหน่งริฮประจำรัฐวิทยาภรณ์ให้นั่งประจำสหพันธ์เปอร์สลีพองบานเจี๊ยนึกผู้คนหนึ่งเจี๊ยมีจูรุ่มดับใบ จีสกายรมลึกดอลมีการบอลลูนนะบางกระเพิดเนื้อตำนานเรียกต่างอ่อนนุ่งปกติหลบบานแต่ชูบลูกในการเลยงานการลูกมอปีชั่งตะไม้นุ่งบาดนำบุญนำไข่ไข่ชูชนะไข่บุญไข่ใบตะบุญไข่บุญไข่ใบกระบุญนุ่งบาดลูกบานติดชูบเนื้อตำนานเรียกต่างอ่อนนุ่งจอนะบาดไอ้ลูกบานมีแต่นิสัยให้นุ่งมีแต่นิสัยนุ่งในจุดเด็ดจมูกปกติต่างอ่อนให้ ผู้คนบางส่วนยะถ้าบ้านกดหนึ่งมาชูรูมในโครงการวิธีกลุ่มคู่มาในชนะให้เข้มเชื่อท่าลูกวิกเมนแต่งปีรูปเทียดแต่ท่าหนึ่งเจอในออสเตรเลียได้มีลูกปางเงินเตียงให้หนึ่งประเด็จกุดบุตรบุญติงก็ไปให้เจนหนึ่งคลายที่ชีวิตวิกเมนในโครงการวิธีน้องได้มันจะเงินลูกเงินเตียงให้หนึ่งประเด็จกุดบุตรบุญติงบ้า บาดตั้งแต่ว่ายังสังคมทาโลกปางเงินเตียงบริจุนบุตรบุญเต็งให้หนึ่งโลกเมืองตะลาโลกเคยจนจันบัตรมาแล้วหนึ่งเจอในจูรุมายังหนึ่งสวากุมบาดสังคมตะไปนั่งยังมีนกาจูรุมปีสำนักบอกคนยังเราบริจุยยังอักขระบาดนำใบรมลึกดาวิญญาณขันตาลกเด็ดกันเลยบาดบาดเข้มอกุลลูกบุญไลเมงบาดเฮยได้บานจูรุม ជាមួយយើងតាមទូរសាទីប្រទេសអូស្ត្រាលីពេលនេះយប់ជ្រៅទៅហើយដូចខ្ញុំបានជម្រាបលោកឃីវដារ៉ាអញ្ចឹងលោកចង់នៅជាមួយយើងដើម្បីស្ដាប់កិច្ចពិភាក្សាជាបន្តទៀតក៏បានស្រេចទៅនឹងលោកចូលចិត្តបាទខ្ញុំអរគុណលោកតែប៉ុណ្ណេះឥឡូវនេះខ្ញុំសូមងាកទៅលោកកែមរិទ្ធិសិទ្ធម្ដងដែលជាប្អូនប្រុសបង្កើតរបស់លោកបណ្ឌិតកែមលៃលោកបានជ្រាបហើយថាប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកខ្មែរដែលនៅក្រៅមេ
Washington State tăng pi nơi Erat California ấy chỉ đam nâng có cùng nâng phơi bị thi bốn mươi năm sản phẩm ưu tư đào lục bật đất can lấy nít đá hơi nơi đây dương bàn bò được biến chẹt lẽ dương nâng sai chun nơi đây cày ta rất thích sân nơi đây đặt đăng thà miền kỳ ca quan tro sơn lạnh bong pro bong cao rồi bao lục hơi nơi từ miền ca riết chấm ấy nơi tu tiang bị phục lục bài nít ta lục miền aram bài ná hơi bị thi bốn đại lục cùng phơi chỉ lẽ cân nặng cruza nơi khai tạc cao nâng nâng riết chấm bài ná đại bà sum chơi lục sập bạc ជាតិកម្មខ្ញុំសូមជម្រាបសួរលោកជនច័ន្ទតៃនឹងជម្រាបជាតិក្នុងនឹងការទេពិសេសគឺគឺមិនទាំងអស់នៅក្នុងលទ្ធផលក៏ដូចជានៅខាងក្រៅណាអំពីអារម្មណ៍របស់ខ្ញុំដែលជាប្អូនប្រុសយើងមានការរំភើបនឹងសបាយរីករាយចំពោះប្រជាជនក៏ដូចជាអ្នកដែលរៀបចំចាត់ចែងឬប្រទេសនោះគឺយើងនៅទីនេះគឺ ដំណឹងនេះគឺមានការសបាយរីករាយហើយចំពោះនៅកន្លែងទីប្រជុំរបស់គាត់នេះគឺយើងក៏ធ្វើវិធីបន្តពីទៅរយតែយើងក៏ធ្វើទៅនៅថ្ងៃ4គឺយើងចាប់ពីម៉ោង2តទៅជាង มองกําเปิลคือยืนมุมโลกชั้นมองกําปูนเต้าคือยืนบาดมุมหลักเต้ามองแบบปุ้ยคือยืนจับทำพิธีมาบาด
បាទអរគុណលោករដ្ឋិសិទ្ធបាទឥឡូវនេះខ្ញុំអឺអមិតបានលឺដេការរបស់បដិជគុណពុទ្ធវុនទិញទេខ្ញុំសូមងាកមកបដិជគុណពុទ្ធវុនទិញម្ដងប្រគុណម្ចាស់ពាក្យខ្មែរថាឃ្លាតកាយណៃចិត្តតើក្នុងរយៈពេលមួយឆ្នាំចិត្តមួយឆ្នាំខ្វះតែប្រមាណថ្ងៃទីទេខ្វះតែម្ដងមក20ថ្ងៃ3អាទិត្យទីទេគឺមួយឆ្នាំហើយតើការឃ្លាតកាយនេះតើបដិជគុណ ណៃចិត្តដែលទេហើយបើសិនជាមានការណៃចិត្តខ្លះតើធ្វើយ៉ាងណាដើម្បីកុំឲ្យណៃចិត្តធ្វើយ៉ាងណាដើម្បីឲ្យវារៈភាពដើម្បីឲ្យគុណតម្លៃរបស់លោកបណ្ឌិតកែមលីនឹងរស់ហើយនៅគង់វង្សធិទ្ធេបានយូរអង្វែងតទៅទៀតប្រគុណម្ចាស់អូចំបានពោសាទគុសាយថ្មីញោមជន់ច័ន្ទបុត្រាការីអឺអាត្មាគិតថាសុភាសិតខ្មែរ ແລະយើងទទួលបានការសិក្សាច្បាស់អំពីសុភាសិតឬក៏ពាក្យបុរាណាចារ្យពូលយ៉ាងដូចនេះគឺដើម្បីឲ្យយើងប្រឹងប្រែងថែរក្សាអ្វីដែលយើងពេញចិត្តអ្វីដែលយើងស្រឡាញ់ជាឧទាហរណ៍លោកបណ្ឌិតកែមលីដែលអាត្មាតែងតែបានលើកឡើងហើយថាជាបុគ្គលកម្រនិងគំរូសម្រាប់ជាតិហើយអាចហៅមួយយ៉ាងបាទទេថាជាសារណៈរបស់ជាតិបើយើងការពារសារណៈឬក៏ថាជាទីពឹងរបស់ជាតិនឹងបានអ្វីៗ ផ្ដល់មជ្ឈបាយផ្ដល់កម្រិតផ្ដល់ការវិភាគផ្ដល់ដំណោះស្រាយឲ្យជាតិយើងបានដូច្នេះជាតិយើងឥឡូវនេះគឺពឹងទៅលើការផ្ដល់នៅគំនិតត្រិះរិះពិចារណានិងផ្ដល់ដំណោះស្រាយព្រោះជាតិយើងបានបាត់បង់មជ្ឈបាយល្អៗដោយសារយើងបាត់បង់បញ្ញាជនយើងបាត់បង់បញ្ញវន្តដែលហ៊ានធ្វើការពលីពេលវេលាកម្លាំងកាយបទពិសោធន៍ដើម្បីជាតិហើយយើងមានលោកបណ្ឌិតកែមលីមួយនេះគឺជាសារណៈ ល្អក៏ប៉ុន្តែឥឡូវនេះលោកបានឃ្លាតឆ្ងាយពីយើងទៅហើយយើងជាអ្នកកែមលែងនិយមនឹងជនរួមជាតិខ្មែរមួយនៅកូនិងនៅក្រៅនៅកូនទៀតជនជាតិខ្មែរនៅក្រៅប្រទេសនឹងមិនត្រូវឃ្លីទេហើយក៏មិនត្រូវណៃចិត្តនឹងការចងចាំដែរហើយលែងនេះដើម្បីប្រាប់ជប់នឹងសភាពនេះអាត្មាថាយើងមិនត្រូវចងចាំតែឈ្មោះទេយើងត្រូវចងចាំបណ្ដាំនឹងអនុវត្ត ពាក្យប្រសាសន៍និងគំនិតរបស់លោកបណ្ឌិតហើយជាពិសេសដូចជាប្រសាសន៍បាត់ខឬក៏ហៅថាសម្ដីបាត់ចំណុចរបស់លោកបណ្ឌិតកែមលីនឹងយើងយ៉ាងហោចណាស់ក៏យើងចំណុចណាមួយដែលយើងលើកយកមកប្រើប្រាស់ហើយដើម្បីឲ្យឈ្មោះកិត្តិយសលោកបណ្ឌិតនឹងនៅតែរស់រវើកហើយយើងមើលឃើញលោកបណ្ឌិតនឹងនៅចំពោះយើងជានិច្ចទោះតែយើងទាញយកពាក្យរបស់គាត់នឹងយកមកអនុវត្តគ្រប់នេះតង់អ្នកកសែតង់ អ្នកធ្វើការសង្គមផ្សេងៗពេលមានឱកាសលើកយើងគូលើកថាយើងសម្ដីឬក៏យើងប្រសាសន៍លោកបណ្ឌិតគាត់បាននិយាយថានិយាយប្រពុតប្រសើរជាងនិយាយការពារដូច្នេះយើងគ្រប់គ្នារួមនិយាយការពុតតែនឹងក៏វាជាការធ្វើឲ្យចាំឲ្យមាននេះថាលោកបណ្ឌិតកែមលីនៅចំពោះមុខយើង ត្រង់កន្លែងនេះអាត្មាសូមទាញពុទ្ធសាសនាមេគាពុទ្ធលោកព្រះនិព្វាននានព្រះរហន្តរឹបពុនអង្គទៅយំក្នុងចំពោះមុខព្រះសម្មាសម្ពុទ្ធធ្វើទុកកន្ទុកកន្ទីងទូមនិញនឹងការបាត់បង់ព្រះសាសនាក៏ប៉ុន្តែពីនឹងប្រពុតបានត្រាស់ទៅកាន់ព្រះរហន្តនិងឧបថាគឺព្រះអនន្តដែលជាជំនួយការល្អរបស់ពុទ្ធនេះត្រាស់ទៅកាន់ព្រះអនន្តថាមានអនន្ត ពីដើមឡើយអ្នកគិតថាមានតថាឬក៏មានព្រះតែម្អងនៅជិតអ្នកក៏ប៉ុន្តែក្រំពីតថាគាត់បានស្លាប់ចូលឬក៏សុគតចូលលូទៅឬក៏ប្រតិភិនចូលលូទៅអ្នកនឹងមានគ្រូកាន់តែច្រើនយងចំណុចនេះមានជាប្រាប់បលេថ្មសម្រិនពោអានឲ្យព្រះឲ្យស្ដាប់ថាយោវអនន្តមេយាធម៌ចវិនយោចទេសិតាបញ្ញត្តោ សូវមកមកជាយេអ្នកសត្ថាមាននេថាមានអនន្តធួនឹងវិន័យឯណាដែលតថាគតបានសម្ដែងហើយបានបញ្ញត្តិទុកហើយអត់ទីតថាគតទៅធួនេះនឹងក្លាយជាគ្រូរបស់អ្នកគ្រូគ្នាយ៉ាងណាមិញលោកបណ្ឌិតកែមលីឃ្លាតឆ្ងាយផុតពីយើងទៅហើយក៏ប៉ុន្តែសម្ដីមាសទាំង10ចំណុចហើយនឹងគំនិតជាតិសំខាន់
Dương dùm ạ, nó vượt cục nghe mình đi ta. Lúc dịch kèm lấy ạ sạp thế, tôi tự vinh và dương chăm phải chung mô. Mình chăm bằng đầm, mình chăm giúp tự xác nâng tiết sản ảnh sai. Rồi bỏ lụng để cực bàn bàm hình tụ hỏi dương. Mình đi thay dương này mê nai, dương phí gần mê nai. Đầm bây của mỗi phí cứ thôi đôi ở vì đây là thầm mà lưu kia tha của phút. Hay nâng đôi ở vì đây thầm mà bàn dùm đàn phố thả cục nghe trâu tài này dì. Mình đi dây chăm ca phút dương của xác lụng dịch kèm lấy dương công nghệ bài con ra chiếc. Thầm mà dương kia khơi nó không xung cung khmer dương bảo phân chia nệ bài con ra chiếc. Tiếp sản ảnh với tu con ra chiếc dương lớn xung cung tập cứ bằng tê. Nệ bài khmer dương dương ở đây sau lớn cái dương cho chất lý. Và chị nệ bằng nhà vân khmer dương. Chị phải xét đôi chiếc sản đại xong chung nạn ấy. Phía phí khmer này dây bàn sọc ngay chiếc nạn đai ra bảo bảo. Bảo phân tê dương chia nệ sắc xa đến xôn không xung cung khmer. Dương nệ nạn lớn cái dương dương lớn tập lạ. Tô ả đi sắc tô tây ơi. Sọc đẹp giang mạch lên niêm ca lâm mạc ấy nà ui kì lực mơ mà. Bảo phân tê bằng nhà chôn khmer dương kìm sao lực đôi chứ nè. À vì thì dương bàn phơ khóc con lòng tao rượt sắc tu sử chỉ rương khóc. Còn lòng hút hơi cùng dung nâng hạ tay tạc cao, cùng dung nâng cầm hóa tay tạc cao. Thế chữ bọn ní, ý thịa xa nê ê tiên ní cầm mắng, miền mê thá. Ây lâu ní, bà chữ bọn ní dương trâu cây ca để trâm trâu đẹp bà xa. Phớ cây ca để trâm trâu đẹp bà xa, cư rùm lức tiệm bần đứt. Dô tiệm bần đứt á, nó vất đầm bấy kê chú lây dừng cùng ní, cung chân nói môi tiệm. Lúc mình biết kèm lấy cơ tôi giúp tự sát tự lưu bánh hà dùng cung khmer phải chữ bón cứ bánh hà cổ thân lại trả cho. Cổ thân lại trả cho lúc mình biết kèm lấy cơ tôi lưu kì bánh hà ôi tầm nọc rai giang là o mùi. Cơ thân đầm bấy cắt bánh thói, cổ thân lại trả cho, cắt bánh thói ca chẳng này rồi bỏ xếp thông thống cứ cổ thân nhất ra thơ tam giúp tự sát xa mạnh. Thì mỗi cứ lưu tức chất bán ครูซาณะได้มีกูนหรือมีเจ้ารีบอาเปียปีปีให้มันตัดสระตัวตุลขิวให้บัสนเจียนครูซาณะโดยเฉียงเตรียมหักทรัพย์หรือกบเทียนสถิตกู้เชิงลิขิตในอำนาจคุณกบปันเตวิจิอาตุสัตถ์ขณะเริ่มเคลียร์ยืนนิสโอยกับกรุ๊ปบุกขึ้นนั่งสระสโอยใหญ่ต่อการจนรุ่งเชิดให้เกิดสายเป็นยิ่งกรรมไอ้ที่เราโจรชนำนองดองในยุโรปไกลไกลไอ้ใดนั่งนำเคลียร์ผลักตรงท้ายนะเราปุ่มเมื่อเกิดสโอยปีจิเนกเทวดาบ้านวันปุ่ม บางทีขณะเริ่มระวังยืนนึงเมื่อเกิดคุ้มมันเพื่อสระจนรู้เกี่ยงเฉพาะให้เวสอลฟอลปีอย่างฟอลปีมุ้ยฟอลอายุชีวิตขมันฟอลปีปีคือฟอลเซตเก็ตฟอลเซตเก็ตนึงมันจุดไหนก็ลือสระมันจุดไหนก็ลือการติงนำเป็ดมันจุดไหนก็ลือการเชื่อบาลเนื้อบุกทั้งนั้นปุ๊บอันนึงบางยืนเห็นเถื่อนนี่คือภาษาเราบอลลูบันเด็ดดิฉันเนี่ยวันมาถ้าบางยืนลือเปียกปิดให้หนึ่งแทนการที่ชนะวิสัยเราบอลเด็ดโยโมในยีกรุ๊ปจุดไหน หรือก็กรุ๊ปปีละยิ่งอาเงียนออกกาเป็นคนรุ่นบอลลูนในบ้านมาตาลูกบันเดอร์อัพสลับเต้ให้ยิ่งก็ออนไลน์ไปลูกบันเดอร์ได้ประมาณปุ๊บออกคนเด็กคนไม่ใช่เออเข้มจังเงียแต่ลูกปางวนเตียงเป็นบัดดองลูกวนเตียงตาลูกในเปลแต่ควบมวยชั่งนำในกาบัดบองชีวิตลูกบันเดอร์การเลยเกิดขัดจิตบัดดองนี่ตาคุณดมไล่เอาไว้คละรบบอลลูกบันเดอร์การเลยเดี๋ยวลูกในจองจำให้เดี๋ยวลูกจังเอาไปเชื่อประรับเนี่ยเดี๋ยวความโตรสลายลูกบันเดอร์การเลยในจองจำนู่นบ
ហើយលោកដឹងថាការវិភាគរបស់លោកគឺប្រឈមនឹងគ្រោះថ្នាក់នៅក្នុងសង្គមខ្មែរហើយលោកដឹងថាការវិភាគរបស់លោកគឺប្រឈមនឹងគ្រោះថ្នាក់ច្រើនហើយលោកប្រៀបធៀបសង្គមខ្មែរទៅជាសួនសត្វសាហាវមានខ្លាមានឆ្លាមានឆ្កែទៅចោលអីឡើងឡាមានន័យថាលោកដឹងអំពីគ្រោះថ្នាក់ប៉ុណ្ណាអ្វីឲ្យលោកមានប្រសាសន៍កាលនោះលោកថាបើសិនជាយើងខ្លាចតើបានពីណាអ្នកធ្វើជាគំរូ เห็นวิพากษ์จอมๆให้ធ្វើជាគំរូសម្រាប់ក្មេងជំនាន់ក្រោយហើយខ្ញុំជឿថាភាពជាគំរូនេះត្រូវបានដិតដាមនៅក្នុងអារម្មណ៍ប្រជាប្រដ្ឋខ្មែរហើយខ្ញុំឃើញថ្មីបើលោកមនិតកែមរៃស្រាប់ទៅហើយក៏ដោយប៉ុន្តែសប្តាហ៍នេះគឺមានក្រុមយុវជនមានក្រុមផ្សេងៗបានងើបឡើងជាច្រើនក្នុងការបន្តវេននៃការវិភាគបន្តវេននៃការបញ្ចេញនៅទស្សនៈឬក៏គំនិតចំណុចនឹងមួយខ្ញុំថាជាចំណុចខ្លាំងចំណុចទី2លោកមនិតកែមរៃ มันแม่นคร้อนแต่จีนเนี่ยวิพีตเลยการเปิดมันแม่นคร้อนแต่จีนเนี่ยสร้างชิวเราเคยฟังฮะเปิดในครั้งประเทศให้ยอมมันยีจำเริ่มชุนจุลมเชียตะปนนาเตปนัยโลกจีนเนี่ยวิพีอัมพีอนาคตได้เนี่ยจำเรื่องมวยได้โลกวิพีในครั้งจำปีปอนด์อัปมวยมันในโลกเติร์บานคิดโกบานสำลับโลกท่า នៅក្នុងឆ្នាំ2007ឬ9របស់គណៈបកប្រជាជនកម្ពុជារកកំពុងកាន់អាជនឹងត្រូវកោះរំលើងមានន័យថាប្រហែលជាលោកសំណើទៅដល់ការបោះឆ្នោតឃុំសង្កាត់នេះហើយខ្ញុំមើលលទ្ធផលបោះឆ្នោតឃុំសង្កាត់នេះគឺយ៉ាងដូចនេះមែនគឺមានន័យថា
ដែលបានបន្តនៅអំណាចនៅថ្នាក់មូលដ្ឋានគឺថ្នាក់ឃុំសង្កាត់របស់គណៈបកការអំណាចនេះត្រូវបានរុះរើតាមរយៈនៃការបោះឆ្នោតរបស់ជាប្រដ្ឋប៉ុន្តែក្រៅពីនឹងក្រៅពីការទស្សន៍ទីមុននឹង លោកមនិតកែមលីបានបន្សល់នៅស្នាដៃជាច្រើនហើយទស្សនៈរបស់លោកត្រូវបានគេយកទៅអនុវត្តខ្ញុំមើលទីហោដូចជាបេសកកម្មរបស់លោកសម្រាប់មរុយរេត្រីត្រូវបានកំពុងបន្តដោយក្រុមយុវជនហើយមានអ្នកនយោបាយក៏យកគំនិតនៅដល់កតិរបស់លោកទៅដាក់អនុវត្តឧទាហរណ៍ដូចជាគណៈបកសង្គ្រោះជាតិអញ្ចឹងគឺលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសថាគោលនយោបាយមួយចំណុចក្នុងចំណោមប្រាំចំណុចរបស់គណៈ ប្រហែលសម្មើដុល្លារក្នុងឃុំសង្កាត់មួយក្នុងរយៈពេលឆ្នាំប្រធានបានគណៈបកសុគ្រូជាតិឆ្នាំឆ្នោតកាន់តម្លៃកាន់រីរដ្ឋាភិបាលដឹកនាំរីរដ្ឋាភិបាលនោះអានោះគឺលោកកឹមសុខាខ្លួនឯងបានប្រកាសថាជាគំនិតរបស់រដ្ឋាភិបាលអង្គការយកគោលនយោបាយនិងគំនិតមួយចំនួនពីលោកមន្ត្រីកែមលីមានន័យបាទយើងមានបញ្ហារអាក់រអួលក្នុងការភ្ជាប់ទៅខាងភ្នំពេញហើយឆ្លៀតឱកាសដើម្បីទុកកិច្ចបាទសូមជឿខ្ញុំលឺវិញហើយលោកមន្
ហើយយើងមានចំណេះចំណងគេចាំគេយកមកនិយាយប៉ុន្តែមិនមែនគ្រាន់តែជាបុគ្គលទេគឺស្ថាប័នគណៈបញ្ញោបាយដោយគណៈបកសិកលជាតិជាដើមនោះយកមកធ្វើជាគោលយោបាយក្នុងអំណាចវិមជ្ឈការនៃការផ្ដល់ថវិកាត្រដល់គុំសកាត់ 50 ឬក៏ទស្សនាបរិលោមដកកែមលៃខ្លាយការពិនក្រៅពីនេះខ្ញុំក៏ស្រាប់ស្ងាយនឹងកោតគោរពចំពោះទឹកចិត្តវិជាប្រកខ្មែរដែរដែលបានផ្ដល់តម្លៃនិងគោរពលោកដកកែមលៃខ្ញុំឃើញលោកដកកែមលៃគឺជាជនគំរូទីមួយហើយដែលស្លាប់ហើយត្រូវបានពលរដ្ឋខ្មែរយើងគ្រប់មកចឋានសម្ដែងការគោរពហើយមិនតែប៉ុណ្ណោះ អ្នកខ្លះនាំនេះតែងជាចម្រៀងតែងជាកំណាបហើយតែងជារូបអីផ្សេងៗក្នុងការឧទ្ទិសឬក៏សម្ដែងនៃការគោរពនិងប្រោតម្លាយឲ្យលោកចំណុចមួយដែលខ្ញុំចង់បញ្ជាក់នៅដើមសប្ដាហ៍នេះហ្នឹងមានការលេចអំពីរបាយការណ៍នៃការស្ទង់មតិដោយក្រុមហ៊ុនបរទេសមួយដែលស្ទង់មតិអំពីការបោះឆ្នោតជាតិពាក់ព័ន្ធទៅនឹងគណៈបកប្រជាជនកម្ពុជានិងគណៈបក សក្រូជាតិខ្ញុំឃើញការស្ទង់មតិដឹងពីគឺទីមួយធ្វើនៅក្នុងខែឧសភាមានន័យថាមុនមួយខែដែលលោកមន្ត្រីកែវលៃត្រូវបានសម្លាប់នោះគឺខ្ញុំចាប់អារម្មណ៍លទ្ធផលដែលគេសួរថាតើអ្នកនឹងបោះឆោតជូនយុរ៉ាំត្រីហ៊ុនសែននៅក្នុងខែឧសភានោះរបាយការណ៍នេះបានបង្ហាញថា 49%ក្រោយពីការសម្លាប់លោកមន្ត្រីកែមលីគឺសំណួរដូចគ្នាហើយអ្នកដែលឆ្លើយថាអ្នកនឹងបោះតើអ្នកនឹងបោះឆ្នោតជូនសម្ដេចហ៊ុនសែនឬក៏គណៈបព្វជិជនកម្ពុជាគឺថយចំនួនអ្នកដែលគ្រប់គ្រងហ្នឹងគឺថយពីចំនួន 49%ទៀតដែលឆ្លើយថានឹងបោះឆ្នោតជូនគណៈបព្វជិជនកម្ពុជាឬក៏សម្ដេចយោរ៉ាំតៃហ៊ុនសែនអញ្ចឹងប្រហែលចំពោះខ្ញុំប្រហែលជាដោយសារតែមានឃាតកម្មលើលោកមន្ត្រីកែមលីនេះគឺឥទ្ធិពលនៃការជឿជាក់ទៅលើការដឹកនាំរដ្ឋាភិបាលត្រូវបានធ្លាក់ចុះជាគំហុកចំណុចនេះខ្ញុំឃើញថាលោកមន្ត្រីកែមលីមិនមែនជាជនសាមញ្ញធម្មតាគឺជាជនមួយដែលមានឥទ្ធិពលលើសង្គមជាតិនិងលើឆាកនយោបាយនៃប្រទេសកម្ពុជាបាទ លោកបានទទួលមកកូពីដែរនៅក្នុងសេចក្តីអង្កេតហ្នឹងក៏គេមានសួរមួយដែរថាតើលោកអ្នកគិតថាការរកយុតិធម៌ជូនលោកបណ្ឌិតកែមលីហ្នឹងអាចនឹងមានយុតិធម៌មែនទេក្នុងចំណោមអ្នកដែលគេសួរជាង 5000 អ្នកហ្នឹង 66% ថានឹងមិនមានយុតិធម៌សម្រាប់លោកបណ្ឌិតកែមលីទេបាទឥឡូវនេះខ្ញុំចង់ផ្ដល់ឱកាសជូនលោកអ្នកដែលហៅចូលមកបន្តិចខ្ញុំនឹងហៅលោកផារិតពីខេត្តកំពង់ចាមបន្តិចនេះសិនក៏ប៉ុន្តែខ្ញុំមានសំណួរមួយពីអ្នកប្រើ
ហើយកំពុងធ្វើអីបាទខ្ញុំនឹងមិនជម្រាបជូនថានៅទីណាប្រទេសណាឲ្យពិតប្រាកដទេគ្រាន់តែយើងបានទៅជួបជាមួយនឹងភរិយានិងកូនរបស់លោកគឺទាំងអស់គ្នាកំពុងតែនៅក្នុងប្រទេសមួយដែលមានសវត្ថិភាពហើយហើយកំពុងហើយក្នុងឋានៈជាជនភៀសខ្លួនហើយកំពុងតែរងចាំការអនុញ្ញាតដើម្បីឲ្យបានទ្រុះនៅប្រទេសទី3នេះជាសំណួររបស់លោកម្នាក់ដែលដាក់ឈ្មោះថាមហានគរខ្មែរបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកផារិតពីកំពង់ចាមស
ជាដំណើរជីវិតរបស់លោកបណ្ឌិតកែមលីបាទអរលោកបណ្ឌិតកែមលីហ្នឹងអាចប្រៀបធៀបទៅនឹងលោកគ្រូប្រៀបអិនឬមួយដល់លោកសំសេរីក្នុងរបបគមរានិយមដែរទេបាទ
บาดออกคุณลูกบุญเรศบ่าบาดชุบบาดชีวิตโอกาสนี่จองจมเรียบชูนลูกเนี่ยสำหรับทองได้ทาวิชุหนึ่งตัวอาซีสไรก่อนหนึ่งมีนเรียบจำการปฏิปไซปิเซจีปิเซตัวอาซีสไรเด็บสครอปไซแต่ปิดไงจันดอทไงศกนุหนึ่งขนมอมลงบนคู่มวยชั่นในลูกบุญเดชการเลยยื่นมีนบันทามกาปไซแต่งไซแต่งอัดติดไฮไซอัดติดคือตีผมใบปฏิผมใบหนึ่งตีผมบุญนึงยื่นก่อนหนึ่งมีนการีบรอบอมปีประวัติอย่างเขาบอกเข้าไป របស់លោកបណ្ឌិតកែមលៃតាំងពីថ្ងៃដែលគាត់កើតគាត់ចូលរៀនគាត់មានគ្រូសាសកម្មភាពការងាររបស់គាត់រហូតដល់ថ្ងៃដែលគិតកោផ្ដាច់ជីវិតលោកទៅនៅហើយសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាការផ្សាយទូរទស្សន៍របស់យើងខ្ញុំសូមជម្រាបជូនម្ដងទៀតគឺថ្ងៃសៅរ៍ទី8នឹងថ្ងៃអាទិត្យទី9នេះជាកម្មវិធីបន្ថែមហើយថ្ងៃច័ន្ទទី10នឹងយើងក៏មានការផ្សាយផ្ទាល់ចេញពីកន្លែងតម្កល់សពរបស់លោកបណ្ឌិតកែមលៃនៅឯខេត្តតា
ហើយនឹងមានលទ្ធភាពរៀបចំចងក្រងជីវិតឬប្រវត្តិរបស់លោកបណ្ឌិតកែមលែងបានទេប្រគល់ម្ចាស់ ក្រុមយុវជនសម្ពន្ធនិស្សិតបញ្ញវន្តខ្មែរនឹងវាគ្រប់គ្រាន់ហើយពីកិច្ចការដែលគាត់ធ្វើហើយគាត់បានធ្វើអីហ្នឹងវាសមរម្យល្មមក្នុងកាលពេលនេះតែយើងអាចចាត់ចែងរៀបចំទៅក្រោយហើយដូចជាសភុដែលបានបោះពុំពីក្បាល 1,000,000 ដុល្លារនេះកែមលែងនិយមនឹងបីពាន់ក្បាលអីទៅហើយឥឡូវនេះអាស្វានដល់2,000ក្បាលជាងទៀតនឹងជួនកម្មសហគមន៍ហើយនឹងជួយដល់មីឃុំគណៈបក្សប្រជាជនដែលទើបជិតឆ្នោតថ្មីថ្មីនឹងគឺយកកណិតលូកែមលែងទៅអនុវត្តព្រោះតែជួនចាយជួនមីឃុំរបស់គណៈបក្សប្រជាជនកម្ពុជាផងប្រគល់ម្ចាស់ឬអានមែនតែថ្មមិនបានរឹសអើងទេយើងដាក់ផែនការអត្ថិភាពមិនពោដោយសារគណៈបក្សប្រជាជន ពីមុនគាត់បានធ្វើកិច្ចការនឹងយូរមកហើយហើយគាត់មិនអាចអនុវត្តបានយូរឆ្នាំមកហើយគាត់ធ្វើមីគុំ5-10ឆ្នាំហើយវាមិនទៅបានដូច្នេះមីគុំគណៈបក្សសង្គ្រោះជាតិថ្មីដល់ថ្មីយើងយកកំណត់ថ្មីនឹងទៅដាក់ដោយសារថ្នាក់ជាតិរបស់គណៈសង្គ្រោះជាតិនឹងបានសម្រេចយកកំណត់លោកឧត្តមកែមលីទៅធ្វើជាគោលនយោបាយ อันนี้มันรื้อเองดิโดยเฉพาะเทียบโยกนึกดูเกมเลยแต่เธอคุณอยู่บ้านเฮ้ยมาเธอโยกนึกเกมเลยแต่เธอคุณอยู่บ้านเจ้าตาอาคุณเกมเลยบ้านเธอบ้านโดยโยกนึกลูกตาได้ให้ยืมมันเป็นเรื่องลอยมีคุ้มกันนะป่ะสมควรเชียดนึงอันเธอเพิ่มนุ่มแต่เธอไม่เจ๋งอย่างนั้นปุ๊บให้ตัดสั้นที่กันนะป่ะไปเชียดจนกรรมไปเชียดเห็นโยกคุณอยู่บ้านลูกเกมเลยทำไมโยกได้เชียงอย่างนั้นปุ๊บสมทบได้คุณไม่จ้าขยมกันนะยืนเลยได้ขยมกันนะดังตาปรากฏไม
Sông tố. ដែលអរគុណលោកជំនាញរបស់ហើយជំនួយសួរដល់បណ្ដាជនក្នុងមានលោកខាងគាត់ផងហើយខ្ញុំតើតងតើឲ្យលោកជួយម្លាយបានអឺជួយជំនួយទៅកាន់វាគ្មានហើយបានតាមដានព័ត៌មាននឹងវាគួរឲ្យយើងវាមានការស្លុតសន្តិសុខហ្នឹងចង់ជំនួយទាំងអស់ថា ដែលពេលដែលបំពេញមេញដែលប្រជាពលរដ្ឋនៅក្នុងប្រទេសស្នាហាជាអញ្ចឹងហើយដល់អាទិញការដែលគាត់ធ្វើនៅយ៉ាងថាតបប្រយោជន៍មួយជូនដល់ប្រជារដ្ឋហើយតែមានគិតកោដែលមានអ្នកមានអំណាចនៅក្រៅក្នុងស្ថានអញ្ចឹងអញ្ចឹងថាអ្នកដែលមានអ៊ីស្លាមដូចគេទៀតមិនមែនមានតែប្រជាជនទេគឺមានជាច្រើនទៀតក្នុងអ៊ីស្លាមជនថាបើសិនជាគាត់ធ្វើទៅ គេនឹងអនុវត្តដូចជាបណ្ឌិតតាមនេះថាមានអាណាដែលអាចជាជំហរទៀតហើយយ៉ាងណាមិញដូចជាតែនិយាយថាឲ្យឯកឧត្តមសេនីយ៍គេថារត់ការរត់ទៅយើងគិតថាបើឲ្យឯកឧត្តមសេនីយ៍ជាបន្តិចគេទៅមួយដែរបើចូលមកក្នុងស្រុកខ្មែរឲ្យហិនហោចអន្តរជាតិខ្លួនឯងធ្វើថាជាពលរដ្ឋនឹងអាចបានសេរីសិទ្ធិអញ្ចឹងយើងចង់សួរថាតើវាគួរធ្វើយ៉ាងម៉េចដើម្បីកុំឲ្យសន្តិសុខទាំងឡាយទាំងអ្នកស្នេហាជាទាំងអស់ដូចជាឯកឧត្តមសេនីយ
ពីអ្នកដែលមានចំណេះដឹងខាងក្រៅបានដូចនេះបាទអញ្ចឹងតើអាចប្រមូលជាប្រវត្តិបាទបាទអរគុណលោកវិសាលបាទដោយពេលវេលាខ្លីខ្ញុំយកសំណួររបស់លោកហើយហើយឥឡូវនេះខ្ញុំចង់សួរទៅបណ្ឌិតជនបុត្របន្តិញប្រដងអងឆ្លើយតែខ្លីបានហើយហើយនឹងបន្តមកទៀតលោកប៉ាងមុនទៀងតើធ្វើបែបណាដើម្បីជៀសវាងដើម្បីកុំឲ្យគេប្រហារជីវិតនៅពេលដែលខ្លាយទៅជាសារណជាតិ
ដែលប្រជាជនពុទ្ធបន្តិញទៅទំពឹងរៀនមិញតើធ្វើបែបណារត់ចេញពីប្រទេសដើម្បីរក្សាជីវិតឬមួយក៏នៅតស៊ូ យ៉ាងខ្លីប្រតិជនថាជាគំរូយើងមិនត្រូវរត់ចោលសម្បុកទេបើប្រៀបធៀបទៅនឹងចាបសម្បីតែមានពោះដេញចឹកកូនក៏ចាបនៅស្រែកនៅនឹងសម្បុកនឹងហើយដើម្បីឲ្យកូននឹងគោះចាបទៅចិត្តងឹបខ្លួនឯងតែមិនឲ្យងឹបកូនទេហើយឪពុកម្ដាយរបស់យើងពេលទៅលងទឹកទៅចិត្តលងខ្លួនគាត់ធ្វើម៉េចឲ្យតែកូននឹងបានឆ្លងផុតគំរូដោយនាងចិញ្ចាក្នុងសម័យពេលអញ្ចឹងដោយសារថាកូនអីអីទាំងហើយបានមិនមែនចិញ្ចាទេនាងអាចថាមិនចំណាំ
ខ្ញុំបាទសូមអរគុណលោកវិក្រមទាំង 5 ហើយសូមជម្រាបលាតែត្រឹមនេះបាទកម្មវិធីនានាបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា